បងប្អូនដឹងអត់ក្នុងឱកាសបុណ្យអុំទូកខាងមុខហ្នឹងហាងម៉ូតូវិនវិនសបមាន promotion ច្រើនមែនតើបងបងនាំបងប្អូនទៅមើលទាំងអស់គ្នាបងច្រើនណាស់បងសរុបទាំងអស់21មុខក្នុងឱកាសបុណ្យអុំទូកខាងមុខនេះចឹងបងបងដែរមកបងរំលោះម៉ូតូបងឥឡូវ promotion ចូលច្រើនមែនតើទូរស័ព្ទដៃកាស JBL ជាមួយនឹងនេះបង Power Bank ពិសេសណាបងក្នុងឱកាសបុណ្យអុំទូកខាងមុខនេះបងបងដែលចង់បាន promotion បងអាចមកបង់រំលោះបានជាមួយនឹងហាងម៉ូតូវិនវិនសបនៅក្នុងនោះមានកាដូ21មុខជាមួយនឹងការបង់រំលោះសុទ្ធ100%បន្ថែមទៀតចឹងសម្រាប់បងបងដែលអត់ទាន់មានម៉ូតូជិះក្នុងឱកាសបុណ្យអុំទូកអាចមកមើលម៉ូតូបានបងបានទាំងម៉ូតូបានទាំងកាដូយកទៅប្រើប្រាស់បងបងដែលចង់ដាក់ឯកសារបង់រំលោះបងកាន់តែអត្តសញ្ញាណប័ណ្ណមួយជាមួយនឹងសភៅគ្រួសារមួយច្បាប់រងចាំតែ3ម៉ោងប៉ុណ្ណោះដល់ម៉ូតូបានជិះជាពិសេសសម្រាប់បងបងដែលធ្វើការរោងចក្រមានរបាយការណ៍ធនាគារ3ខែចុងក្រោយជាមួយនឹងកាត់ការងារមួយសន្លឹកចឹងសម្រាប់បងបងដែលចង់បាន promotion បងគឺថាមានច្រើនមែនតើសរុបទាំងអស់ចូល10លានបងចូល10លានសម្រាប់បងបងបាន promotion ចាំបើសិនជាបងបងចង់មកដល់ទីតាំងផ្ទាល់បងទីតាំងងាយស្រួលរកមែនតើនៅលើបណ្ដោយផ្លូវវៃស្រេជិតរង្វង់មូលចំចៅក្បែរនឹងសាលាបេធីអន្តរជាតិអូបងនៅភ្លេច promotion មួយទៀតដែលយើងចំណាំធ្វើរាល់ដងបងកាដូ12មុខបានត្រឡប់ទៅវិញបន្ថែមពីលើ21មុខហ្នឹងបងចឹងសម្រាប់បងបងដែលចាប់អារម្មណ៍បងរំលោះបងអាចមកមើលបាននៅក្នុងទីតាំងហាងម៉ូតូវិនវិនសបអរគុណច្រើន bye bye.